ចូលយកខ្សែកបងទៅចង់យើងយកខ្សែត្រេះទៅល្អជាងបងប្អូនណាដែលអាចចង់ខ្សែត្រេះអត់ជាប់ជាមួយនឹង spool ហើយ spool វល់ឲ្យ spool ហើយខ្សែត្រេះនៅដល់អត់វល់ចូលបងប្អូនអាចមើលវីដេអូនេះដល់ចប់បានសួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមកចែកចំណេះដឹងតិចតួចដែលខ្ញុំបានដឹងកន្លងមកគឺខ្ញុំធ្វើវាទទួលបានផលចឹងទៅខ្ញុំចង់ចែកម្លែកខ្លះទៅកាន់បងប្អូនគឺការដែលយើងចង់ខ្សែត្រេះផ្ទាល់ជាមួយនឹង spool ហ្មងអានឹងវាអត់ច្បាស់ 100% ថាវាជាប់ទេតែវិធីសាស្ត្រខ្ញុំនេះក៏មិនច្បាស់ថា 100% ដែរបងប្អូនប៉ុន្តែវាល្អជាងចង់ខ្សែត្រេះ direct ទៅជាមួយនឹង spool ហើយយើងមកមើលផ្ទាល់បងប្អូនគឺចាអានេះខ្ញុំលេងហើយតែវាអត់វិលទេបងប្អូនព្រោះ casting គឺប៉ុណ្ណឹងចឹងបងប្អូនហើយចំពោះដុំនេះបងប្អូនអាចមើលបានគឺអាចខ្ញុំសង្កត់ spool ទៅឲ្យវាវិលនៅដល់មកដល់តាមដៃចឹងហើយបើ spinning វិញបងប្អូនដឹងហើយគឺពួកអា twin power នេះបាទ spool វាលងខ្លាំងប៉ុណ្ណាល្អណាស់បងប្អូនចឹងបើចង់ខ្សែត្រេះ direct ហ្មងគឺអត់ងាយជាប់ទេបងប្អូនគឺភាគរយតិចជាប់ប៉ុន្តែនេះគឺ 99% ខ្ញុំធានាឲ្យអត់ 100% ទេហើយចំពោះ spool ដែលអាឡូខ្លាំងដូចពួកអា twin power អីចេះហ្នឹងបងប្អូនចងវាច្រើនជុំតិចហើយបន្ទាប់មកទុកឲ្យវែងតិចបងប្អូនគឺទុកឲ្យវែងតិចអានេះគឺយើងត្រូវទុកវាឲ្យវាវិលចូលគ្នាចាពេលបិទ spool មកវាវិលចេះសិនវាវិលចេះសិនវាវិលចេះបងប្អូនវាវិលចូលគ្នាអញ្ចឹងសកាត់លើគ្នាសំខាន់ឲ្យវាសកាត់លើគ្នាពីរបីជុំទៅបាទនេះសកាត់លើគ្នាពីរបីជុំចាចំណុចឲ្យវាសកាត់លើគ្នាបានពីរបីជុំអញ្ចឹងទៅហើយវាជាប់ 100% បងប្អូនបាទនេះបើខ្សែត្រេះហ្មងខ្ញុំអត់ធានាទេប៉ុន្តែអានេះគឺ 100% បើយើងទុកវែងចេះហ្នឹងគឺហើយបងប្អូនចំពោះពួកអាបាតអាឡូងខ្លាំងចេះយើងគួរតែទុកខ្សែវែងតិចលើសពី1ចាអែម2ចាអែមហ្នឹងធ្វើម៉េចឲ្យយើងហុំវាបានពីប្រជុំសិនបើយើងចេះហ្មងវាអត់ 100% ជាប់ទេបងប្អូនគឺនៅវល់តិចតែវល់ក្នុងនេះតិចបំផុតអត់ដូចខ្សែត្រេះម៉ាញ់វល់ទៅទេប៉ុន្តែបើយើងទុកវាឲ្យវល់បានប្រហែលជុំសិនបងប្អូនបើបាន4ជុំកងលើគ្នាតិចតួចអញ្ចឹងបងប្អូនទាញគឺអត់មកទេជាប់នៅនឹងស្កល់ហ្នឹងបងប្អូនមើលដៃខ្ញុំទៅទាញវានៅអត់វល់អាចថាវល់តែខ្សែជាប់វាលោតបងប្អូនបាទគឺខ្ញុំទាញមកអត់ដៃបងប្អូនគឺបាន3 4ជុំឡើងទៅវានៅហ្នឹងហើយចំពោះខ្សែជាប់ដែលបងប្អូនត្រូវចងផ្ទាល់មួយ spool ហ្នឹងគឺដាច់ខាតតែខ្សែនីឡុងអត់អាចប្រើខ្សែកាបោនបានទេបងប្អូនគឺបានតែខ្សែនីឡុងទេខ្សែកាបោនវារស់វារឹងអញ្ចឹងអត់អាចចងកើតទេចូលយកខ្សែកាបោនទៅចងយើងយកខ្សែត្រេះទៅល្អជាងហើយទំហំមួយទៀតទំហំខ្សែនីឡុងយើងប្រើទំហំតាមថៃដែលយើងលេងហើយខ្សែត្រេះរបស់យើងលេងវាប្រើចំនួនផោនវាប្រហែលគ្នាទៅទោះយើងគប់អស់មួយ spool ក៏ដោយក៏ខ្សែជាប់យើងអត់ដាច់ដែរពេលយើងយកថៃចងខ្សែអញ្ចឹងហើយយើងចងទៅបងប្អូនវិធីសាស្ត្រចងខ្ញុំមិនបាច់បរៀនបងប្អូនទេដោយសារបងប្អូនគឺចេះហើយខ្សែចងជាមួយនឹងខ្សែត្រេះហ្នឹងស្រួលទេបងប្អូនអាចចងមិនក៏បានដែរឲ្យតែពេលយើងច្បាស់ថាវាអត់របូតវាអត់ដូចតំណ leader ទេតំណ leader យើងចងឲ្យណែនខ្លាំងហើយវាស្រួលគប់វាប៉ុន្តែខ្សែតំណខាងក្រោមនេះយើងមិនបាច់ខ្វល់ច្រើនពេកទេធ្វើមិនតែវាជាប់បងប្អូនហើយអរគុណបងប្អូនអរគ្នាដែលមើលវីដេអូនេះដល់ចប់គឺខ្ញុំមានតែប៉ុណ្្នឹងទេបើគិតថាមានប្រយោជន៍បងប្អូនអាច share ចែកជូនទៅមិត្តភក្តិបងប្អូនអរគ្នាបានជាពិសេសបងប្អូនដែលសារចងខ្សែអត់ជាប់ជាមួយនឹង spool ហ្នឹងគឺអាច share ឲ្យគាត់មើលបានអរគុណ